ពាក្យមួយដែលខ្ញុំទទួលយកមិនបានគឺពាក្យថាយើងខ្វះគេមិនបានជាពិសេសគឺគេនាមដានមកដល់ជាតិសាសន៍របស់យើងក្នុងនាមខ្ញុំជាប្រជាជនខ្មែរមួយរូបគឺចំណុចហ្នឹងគឺចំណុចមួយដែលខ្ញុំទទួលយកអត់បានហើយអ្នកដែលសង្ស័យថាយើងនៅតែយកតាំងពីគេគឺវាអត់មានហេតុផលអីត្រូវទៅយកមកឃើញក៏មិនចង់ឃើញផងអ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យច្បាស់តែម្ដងគឺ Peace Pictorium ជារបស់ខ្មែរពិតប្រាកដបង្កើតដោយកូនខ្មែរដើម្បីប្រជាជនខ្មែរយើងទាំងអស់គ្នាខ្ញុំឈ្មោះទាសយាម Peace ហ្នឹងគឺក៏កើតចេញដោយអារម្មណ៍ទាំងអស់នៅពេលហ្នឹងគឺទទួលយកពាក្យប្រមាថមកជាតិសាសន៍របស់យើងគឺវាទទួលយកអត់បានបងខ្ញុំម្នាក់គាត់ឈ្មោះទាវិចិត្រចាប់ដៃជាមួយគ្នាថាតោះពួកគាត់ក៏ទ្រាំម្ដេចបានដែរហើយនៅក្នុងនោះគឺខ្ញុំមានការ៉ាសាំង1គាត់មានការ៉ាសាំង4យើងរួមគ្នាហើយបង្កើតឈ្មោះ Peace ឡើងមកអត់តាន់មានក្រុមហ៊ុនអីទាំងអស់បានតែឈ្មោះ Peace តែប៉ុណ្ណឹងពាក្យមួយដែលគាត់និយាយជាមួយខ្ញុំតាំងពីចាប់ផ្ដើមមកគឺយើងទៅជាមួយគ្នាហើយលើលោកធំប៉ុណ្ណាខាងមុខយើងអត់ទាន់ដឹងទេបើអ្នកណាហ៊ានទៅជាមួយយើងឡើងទូកមកព្រោះអញ្ចឹងទូកនេះវាអត់មានម៉ាស៊ីនព្រោះអញ្ចឹងយើងត្រូវជួយគ្នាចែវយើងទៅជែករាប់រយស្ថានីយ៍ប៉ុន្តែអ្នកដែលដើរមកជាមួយគ្នាតាំងពីថ្ងៃដំបូងគឺត្រឹមតែ30ទេជាងអ្នកដែលឡើងទូកមកជាមួយគ្នាសម្ពាធវាមានច្រើនណាស់នៅក្នុងពេលនោះបងខ្ញុំធ្វើនឹងទៅយើងត្រូវគេប្តឹងអត់យើងនឹងជាប់គុកអត់អីអត់គឺមានមករហូតទី2គាត់ថាបើធ្វើទៅនឹងយើងត្រូវធ្វើយ៉ាងម៉េចព្រោះម្នាក់ជា franchisee ទាំងអស់គាត់ក៏មិនដែលដឹងថាការ operation រឿងភេងសាំងនឹងធ្វើយ៉ាងម៉េចដែរ brand យើង brand ថ្មីអត់មានពីណាស្គាល់អាជ្ញាប័ណ្ណយកមកពីណាត្រូវធ្វើយ៉ាងម៉េចគ្រប់បែបយ៉ាងទាំងអស់គឺការផ្លេចខ្លាចមានទាំងអស់ប៉ុន្តែបើគេមើលងាយគេប្រមាថយើងត្រូវក្រោកឈរមិនមែនថាដើរចេញយើងត្រូវតស៊ូមិនមែនសុំចុះចាញ់ទោះបីដល់ពេលនេះហើយសួរខ្ញុំវិញថានៅថ្ងៃនោះថ្ងៃដំបូងខ្ញុំនឹងធ្វើរឿងហ្នឹងអត់ខ្ញុំនៅតែឆ្លើយថាខ្ញុំនឹងទៅធ្វើរឿងហ្នឹងហើយខ្ញុំក៏មិនសុំបិទឬក៏មិនសុំដូរទៅ brand ផ្សេងយើងបង្កើតខ្លួនឯងវិញទោះបីពិបាកយ៉ាងណាខ្ញុំក៏តែធ្វើរឿងបើយើងរួមគ្នាយើងសាមគ្គីគ្នាយើងនឹងជួយគ្នាដោះស្រាយបងប្អូនខ្លះដែលមិនជឿថា Peace ហ្នឹងគឺជាក្រុមហ៊ុនថ្មីឬគ្រាន់តែជាការដូរ brand ទី1ទីតាំងវានៅកន្លែងដដែលទី2រូបភាពខាងក្រៅគឺឃើញយើងដូរផ្លាកយីហោតែប៉ុណ្ណោះគេសង្ស័យថាគឺនៅកម្ពុជាខ្ញុំជាអ្នកនាំចូលអីចឹងប៉ុន្តែតាំងពីថ្ងៃដំបូងដែលកកើត Peace យើងក៏មិនដែលប្រើប្រេងរបស់គេដែរអ្វីមួយដែលខ្ញុំឃើញហើយខ្ញុំគិតថាគេចង់ឲ្យឃើញរូបភាពនឹងដែរទាំងព័ត៌មាននៅស្រុកគេក៏មកនិយាយថាខ្ញុំជាអ្នកនាំចូលតាមពិតគឺខ្ញុំគ្មានអីនៅក្នុងនឹងទាំងអស់ការ៉ាសាំងគាត់ថាដូចអតិថិជនម្នាក់ដែលចង់មានការ៉ាសាំងមួយនៅក្នុងស្រុកទៅប៉ុណ្ណោះចំពោះខ្ញុំគឺក៏គ្មានភាគហ៊ុនអីជាមួយគេដែរបើអញ្ចឹងខ្ញុំចង់ឲ្យអ្នកតែមិនទាន់ជឿសាកបើកចិត្តហើយស្រាវជ្រាវមើលថាការបើកការ៉ាសាំងនីមួយត្រូវការកត្តាអីខ្លះអ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យច្បាស់តែម្ដងគឺក្រុមហ៊ុន Peace ជា brand របស់ខ្មែរ
ប្រភពប្រេងបច្ចុប្បន្នយើងយកពីផ្សារសិង្ហបុរី Peace តំណាងឲ្យប្រជាជនខ្មែរទាំងអស់រួមទាំងខ្ញុំដែរបានក្រោកឈរហើយដោះលែងខ្លួនឯងចេញពីអ្វីក៏ដោយដែលយើងមិនពេញចិត្តខ្ញុំចង់ឲ្យ Peace ទៅនៅកន្លែងណាក៏ធ្វើឲ្យបងប្អូនយើងនៅកន្លែងហ្នឹងគាត់សប្បាយចិត្តកន្លែងខ្ញុំមាន Peace ហើយអត់ខ្វល់រឿងអីទៀតទេបើនៅកន្លែងនោះមាន Peace ឲ្យវានៅក្នុងចិត្តនៅក្នុងសង្គមនៅក្នុង lifestyle របស់គាត់ទី2ត្រូវយកប្រេងឥន្ធនៈ brand របស់យើងឈានទៅដល់ថ្នាក់អន្តរជាតិឲ្យគេទទួលស្គាល់បើនិយាយពីកម្ពុជាហើយគេនិយាយថាពីរឿងប្រេងសាំងគឺគេត្រូវនឹកឃើញថា Peace Petroleum នៅក្នុងកម្ពុជាបើចង់ឆ្លើយថា Peace Petroleum ជារបស់ខ្មែរអត់គឺវាពេញន័យអស់ហើយនៅការធ្វើការទាំងអស់មិនគ្រាន់តែម្ចាស់ក្រុមហ៊ុនជាខ្មែរមិនគ្រាន់តែភាគហ៊ុនជាខ្មែរប៉ុន្តែបុគ្គលិកในការធ្វើការទាំងអស់សុទ្ធតែខ្មែរអាហ្នឹងគឺជាស្នូលរបស់ក្រុមហ៊ុនថាក្រុមហ៊ុនខ្មែរថ្ងៃដំបូងដែលខ្ញុំបង្កើតមកយីហោ Peace គឺសុទ្ធតែជាបុគ្គលិកខ្មែរនិងសូម្បីតែអ្នកជំនាញខាងវិស័យប្រេងនិងស្ថាប័នពាក់ព័ន្ធក៏បានជួយជ្រោមជ្រែងក្នុងការផ្ដល់យោបល់និងទ្រាំទ្រយ៉ាងសកម្មផងដែរបងប្អូនខ្មែរយើងមករួមគ្នាទាំងអស់អញ្ចឹងពាក្យស្លោករបស់យើងមិនតាំងពីថ្ងៃដំបូងមកដល់បច្ចុប្បន្នគឺកោកើតពីថ្ងៃដំបូងគឺ Together We Can គឺយើងរួមគ្នាបង្កើត Peace ឡើងមកមិនមែនកើតឡើងដោយសារចៃដន្យយើងនឹកឃើញពាក្យនឹងឡើងមកទេមួយឆ្នាំហើយដែលយើងឈរជើងមកដល់ថ្ងៃនេះដំបូងពេលដូរមកជា Peace ហើយចំនួនសាំងដែលយើងលក់បានអាចត្រឹមតែ50លីត្រ100លីត្រប៉ុន្តែបច្ចុប្បន្នដល់ពេលនេះគឺរាប់ពាន់លីត្រក្នុងការ៉ាសាំងនីមួយៗព្រោះអញ្ចឹងការ volume ដែលកើតឡើងទាំងអស់ចាប់ផ្ដើមពីប្រមាណពាន់លីត្រដល់ឥឡូវមួយខែខ្ទង់លានលីត្រហើយខ្ញុំគិតថាប្រជាជនខ្មែរភាគច្រើនគឺជឿជាក់លើ Peace គួរសមដែរមកដល់ថ្ងៃនេះគឺការ៉ាសាំង Peace តែដូររូបរាងហើយអស់ទាំងអស់ហើយ33ស្ថានីយ៍ហើយក៏កំពុងតែអភិវឌ្ឍកំពុងកសាងថ្មីទៀតជាង10ស្ថានីយ៍ទៀតឆ្នាំក្រោយ quarter ទី1អាចមានការ៉ាសាំង Peace បើកដំណើរការ40ជាងស្ថានីយ៍គម្រោងនៅអនាគតយើងចង់ឲ្យមានការចូលរួមពីសំណាក់ប្រជាជននៅក្នុងភូមិនៅក្នុងតំបន់គាត់អាចមានទីផ្សារមួយដែលអាចយកផលិតផលរបស់ពួកគាត់មកដាក់តាំងលក់នៅក្នុងស្ថានីយ៍ Peace របស់យើងបានអ្នកដែលធ្វើដំណើរទៅដល់ទីនោះគាត់ក៏មានទំនុកចិត្តในការទិញយកផលិតផលទាំងឡាយហ្នឹងមកទទួលទានរបស់គាត់ឲ្យបានដឹងថាបើមក Peace កន្លែងនេះនឹងតែមាននំសំនឹងលក់រាល់ថ្ងៃប៉ុន្តែនៅទៅកន្លែងផ្សេងអត់មានទេទី1ប្រជុំជនគាត់បានបញ្ចេញឲ្យបានគាត់បញ្ចេញមានចំណូលចូលគ្រួសាររបស់គាត់យើងអាចធ្វើបាននៅកន្លែងហ្នឹងជាមួយផ្នែកដែលអាចជួយប្រជុំជននៅតំបន់នីមួយៗយើងបន្សល់ទុកគោលគំនិតរបស់ Peace ទៅជាមួយយុវជនជំនាន់ក្រោយគឺឧទាហរណ៍ទៅ20ឆ្នាំទៀតនៅតែឃើញ Peace គាត់នឹងបានមេរៀនមួយពី Peace ថាការក្រោកឈរពីថ្ងៃនោះវាធ្វើឲ្យមានសពថ្ងៃនេះ Peace កើតពីការឈឺចាប់មែនប៉ុន្តែធ្វើឲ្យជាតិនិយមក៏អាចថាបានដែរប៉ុន្តែនិយមទៅផ្លូវណានិយមនៅការកសាងឲ្យវាកើនឡើងជាអ្វីមួយជាមោទនភាពរបស់យើងដើម្បីឲ្យមានការលូតលាស់ជាមួយជាតិសាសន៍ខ្មែរយើងមានអ្វីមួយដែលមោទនភាពខ្ញុំគិតថាអ្នកដែលគាត់នៅតែសង្ស័យគាត់អាចឈប់សង្ស័យបានហើយផ្ទុយជាការសង្ស័យទាំងអស់មកជាការជំរុញឲ្យខ្មែរយើងរីកចម្រើនទៅវិញចុះអានឹងគឺជាការជួយគ្នាលើវិស័យសេដ្ឋកិច្ចសហគ្រិនខ្មែរ
បដូរការសង្ស័យទៅជាការជំរុញឲ្យក្រុមហ៊ុនខ្មែរយើងឈានទៅខាងមុខចំពោះខួបគ្រប់1ឆ្នាំរបស់ Peace Petroleum កម្ពុជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ម្ចាស់ស្ថានីយ៍ Peace ទាំងអស់គ្នាដែលបានជឿជាក់និងហ៊ានដើរជាមួយយើងតាំងពីថ្ងៃដំបូងទំនុកចិត្តរបស់អ្នកទាំងអស់គ្នាគឺជាកម្លាំងដែលធ្វើឲ្យ Peace មានថ្ងៃនេះ Peace Petroleum កម្ពុជាយើងនឹងសន្យាថានឹងបន្តពង្រឹងខ្លួនឯងឲ្យកាន់តែរឹងមាំមានស្តង់ដារខ្ពស់និងផ្ដល់សេវាកម្មកាន់តែល្អប្រសើរជូនអតិថិជនខ្ញុំសង្ឃឹមថាប្រជាជនខ្មែរនឹងចងចាំថានៅពេលដែលយើងជួបប្រទះនឹងភាពមិនប្រាកដមានមនុស្សមួយក្រុមដែលបានជ្រើសរើសការអត់ធ្មត់ជំនួសការភ័យខ្លាចភាពរឹងមាំជំនួសការបោះបង់និងការរួបរวมជំនួសការបែកបាក់ Peace Petroleum ជារបស់ខ្មែរពិតប្រាកដបង្កើតដោយកូនខ្មែរដើម្បីប្រជាជនខ្មែរយើងទាំងអស់គ្នា